ជាធម្មតាស្ត្រីនៅថ្នាក់ក្នុងវ័យបន្តពូជតែងតែមករដូវជាទៀងទាត់ហើយអាចមានលាយឡំជាមួយនឹងការឈឺពោះឬក៏ក្អួតចង្អោរតិចតួចមកជាមួយតើស្ត្រីប្រភេទណាឬដែលយើងគួរតែជួបជាមួយគ្រូពេទ្យក្នុងការរកដែលគាត់មករដូវខុសពីធម្មតាបញ្ហារបស់ស្ត្រីដែលគាត់គួរតែមកជួបគ្រូពេទ្យនៅពេលដែលគាត់មានរដូវខុសពីប្រក្រតីដូចជាគាត់មករដូវតិចជាង21ថ្ងៃឬក៏លើស35ថ្ងៃគាត់មករដូវច្រើនជ្រុលមានន័យថាលើសពី7ថ្ងៃក្នុងមួយសប្តាហ៍របស់គាត់ហ្នឹងហើយមួយទៀតតកតងជាមួយនឹងការធ្លាក់ឈាមចន្លោះរដូវរបស់គាត់ហើយមួយទៀតតកតងជាមួយនឹងបញ្ហាដែលក្រោយពីគាត់អស់រដូវទៅគាត់មានបញ្ហាធ្លាក់ឈាមឬក៏ពេលខ្លះវាតកតងជាមួយនឹងបញ្ហាដែលមេដែលគាត់មានការក្រោយពីការរួមភេទរបស់គាត់ទៅមានសញ្ញាធ្លាក់ឈាមរោគសញ្ញាមួយចំនួនទៀតដូចជាគឺគាត់បាត់រដូវជាប់គ្នារយៈពេល3ខែឬក៏លើសជាងហ្នឹងហើយសញ្ញាមួយទៀតដែលស្ត្រីតែងទៅជួបប្រទះហើយជួបជំងឺជួបជាមួយគ្រូពេទ្យនោះគឺគាត់ពេលដែលគាត់មករដូវម្ដងមានអាការៈឈឺពោះខ្លាំងខុសពីប្រក្រតីជួបជាមួយខ្ញុំបាទវិជ្ជាមណ្ឌលចាន់ស្នេតនៅវីដេអូបន្ទាប់បើសិនបើប្រិយមិត្តមានសំណួរឬក៏មានចម្ងល់អាចទៅលាក់នៅក្នុង comment ខាងក្រោមខ្ញុំនឹងបកស្រាយជួបនៅវីដេអូបន្ទាប់